បាទអូខេសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាការចិញ្ចឹមបកងលក្ខណៈបែបធម្មជាតិ 100% មិនប្រើអុកស៊ីសែនហើយក៏មិនប្រើចំណីគ្រាប់ដែរគឺយើងឲ្យស៊ីរុក្ខជាតិទឹកហើយនឹងហៅថាសរាយក្នុងទឹកអញ្ចឹងនេះគឺវាកំពុងតែឡើងមកស៊ីហើយនេះពេលថ្ងៃទេបើពេលយប់វាឡើងមកលើច្រើនមែនទេហើយវាស៊ីរុក្ខជាតិក្នុងទឹកមានចកមានតកួនមានបន្លែអីផ្សេងៗហ្នឹងវាឡើងមកស៊ីមិញឃើញតណាខ្លះទេមិញអញ្ចឹងវាស៊ីចកស្លឹកអីធម្មតាទេយើងមិនបាច់ប្រើចំណីចំណីករងចំណីគីឡូអីក៏បានដែរប៉ុន្តែសំខាន់បំផុតគឺបរិមាណទឹកស្អាតនេះឡើងស៊ីដល់លើចាស់ទៅវិញណានេះនេះយកមួយខែទេទៅបាត់គឺវាឡើងមកស៊ីអញ្ចឹងហ្មងតែរៀងផ្អើលបន្តិចដោយសារយើងអត់វានៅក្រោមផ្លឹកចោនេះវាឡើងមកស៊ីវាឡើងមកស៊ីចំណីលើអញ្ចឹងហើយពេលថ្ងៃថ្ងៃអញ្ចឹងយើងអាចអង្គុយនៅស្ងៀមទៅមើលទៅវាឡើងមកស៊ីខាងលើពេលរសៀលមេតិចៈមេតិចៈវាមិនវាចេញស៊ីចំណីផ្អើលចោអស់ហើយមិញឃើញច្រើនស៊ីកើកើទឹកតែដល់ពេលយើងដើមមកចោអស់អីយ៉ាគឺវាស៊ីឡើងស្លឹកអស់អស់ស៊ីស្លឹកហ្នឹងទៅវារិចរិចនេះគឺវាស៊ីអូខេអញ្ចឹងបែបធម្មជាតិយើងអាចធ្វើបានយើងអត់បាច់ចំណាយទិញចំណីពីក្រៅមកពីក្រៅស្រុកមកទេយើងប្រើចំណីធម្មជាតិបានអូខេនេះនេះនេះមួយទៀតឃើញទេបងប្អូននេះសង្កៀបវាណាឡើងមកស៊ីចំណីហ្នឹងស៊ីស៊ីចកស៊ីអីចឹងគឺវាមកស៊ីតែម្ដងនេះវាវាចង់ចង់ទៅវិញហ្នឹងអញ្ចឹងវាមិនពិបាកទេក្នុងការរោចំណីបែបធម្មជាតិឲ្យឬរុក្ខជាតិស្លឹករុក្ខជាតិក្នុងទឹកបៃពណ៌បៃតងឬរុក្ខជាតិពណ៌សខ្ចីខ្ចីហ្នឹងគឺវាស៊ីទាំងអស់ណាហើយនេះប្រហែលជាពិបាកមើលទេដោយសារវានៅជ្រៅអញ្ចឹងនេះប្រឡោះនេះយើងមាននៅខាងក្រោមនេះវាកំពុងទៅស៊ីមួយណានោះឃើញទេជើងវាសសតិចតិចហ្នឹងអញ្ចឹងវាឡើងមកស៊ីទេធម្មតាអត់មានអីពិបាកក្នុងការថាពេលចិញ្ចឹមទៅរោចំណីពីណាអីឲ្យវាអត់ពិបាកទេគឺរុក្ខជាតិយើងនេះវាស៊ីឡើងដាច់ដាច់ទេបងប្អូនអញ្ចឹងខ្ញុំពិសោធន៍នេះគឺពិសោធន៍លក្ខណៈធម្មជាតិសុទ្ធ 100% មិនប្រើចំណីមិនប្រើអុកស៊ីសែនគឺប្រើពន្លឺថ្ងៃដើម្បីជាអុកស៊ីសែនប៉ុន្តែបើយើងក្តៅខ្លាំងពេកក៏វាអាចប៉ះពាល់ខូចដែរអញ្ចឹងយើងមកតាមដានមើលខាងនេះវិញគឺកន្លែងដែលអង្គើតាមទឹកអញ្ចឹងគឺវាកំពុងតឡើងម៉ាស៊ីប៉ុន្តែដោយសារវាយើងទៅចិត្តវាផ្អើលណាជាងយើងអាចមើលនោះឃើញជើងវាទេបងប្អូនឃើញជើងនេះគឺបង្កងអាយុមួយខែជាងអាយុមួយខែជាងធំធំហើយដោយសារវាសពោចំណីបែបធម្មជាតិនោះក្រោមចកនោះមួយទៀតណាអានេះនេះលើអូខេហើយមានទៀតវាកំពុងតែដាក់ចេញម៉ាស៊ីពេលថ្ងៃអញ្ចឹងយើងអាចឃើញច្រើនវាឡើងច្រើនដល់ពេលយប់វាចេញទៅស៊ីចំណីពេលយប់នឹងមេតិចៈអញ្ចឹងនៅតាមចកនោះក៏មានដែរអង្គើហ្នឹងគឺវាកំពុងតែឡើងស៊ីចំណីនៅខាងនោះបាទអញ្ចឹងអត់ពិបាកក្នុងការចិញ្ចឹមទេ
ហើយបងប្អូនអាចមកមើលទីតាំងផ្ទាល់បានណាបើចង់មើលផ្ទាល់ថាការរៀបចំមិនបែបធម្មជាតិមិនអាចមកមើលបានអូខេក្រោមចោក្រោមអីអូខេបើអស់ហើយនោះខាងនោះក្រោមផ្លឹកនោះចេញមកហើយប្រហែលជាមើលប្របាក់បន្តិចដូចសារយើងថតពីលើទឹកហើយវាកំពុងស៊ីចំណីក្នុងទឹកវារឿងប្របាក់មើលបន្តិចនេះកន្លែងកើអង្គើហ្នឹងហើយនៅកន្លែងកើអង្គើនៅតាមគុំស្រូវគុំអីហ្នឹងវាកំពុងតឡើងស៊ីហើយវាឡើងស៊ីធម្មតានេះអាខ្លះស៊ីស៊ីលងអស់នេះស៊ីលងអស់ចោចអញ្ចឹងស៊ីលងដល់គុលគុលចោចអីវាស៊ីចោចស៊ីអីទេអត់ពិបាកទេអូខេអរគុណអ្នកនរគ្នាហើយសង្ឃឹមថាបងប្អូនអ្នកនរគ្នាអាចយកទៅចិញ្ចឹមបានអាចរៀបចំកន្លែងបានដាក់ស្រះក៏បានដាក់ក្នុងអាងបែបនេះក៏បានក្នុងវាលស្រែក៏បានសំខាន់កុំឲ្យមានសត្វអីស៊ីពួកវាហើយនេះអាខ្លះណាវាស៊ីនៅក្រោមចឹងនេះយើងមើលទៅប្រហែលជាពិបាកមើលតិចប៉ុន្តែបើមកមើលផ្ទាល់ស្រួលនេះអីនោះកំពុងតែស៊ីចំណីអីយ៉ានោះកំពុងតែស៊ីចំណីអើយវានឹងពិបាកមើលតិចដោយសារយើងនេះចឹងវាចាំស្រួលទេហើយនេះខ្ញុំផ្សាំយកមេពូជមេពូជដើម្បីបន្តកូនលក្ខណៈធម្មជាតិ 100% សម្រាប់បងប្អូនដែរចង់យកទៅចិញ្ចឹមបន្តគឺយើងប្រើធម្មជាតិ 100% តែម្ដង